ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ទំព័រកីឡាទាំងអស់គ្នាផងដែរអូខេប្រិយមិត្តធឿនធេរ៉ាបន្ទាប់ពីឈ្នះខ្សែក្បាត់ Thai Fight មកគឺប្រកួតញឹកមែនតែនប្រិយមិត្តគឺញឹកមែនតែនហើយថ្មីថ្មីនេះផងដែរនៅលើបណ្ដាញសង្គមកីឡាករបរទេសប្រិយមិត្តបងប្អូនស្គាល់ហើយកីឡាករម្នាក់ហ្នឹងគឺធ្លាប់មកវាយនៅកម្ពុជាយើងច្រើនហើយហើយចុងក្រោយរបស់គាត់នោះគឺឈ្នះឡាវចន្ទ្រានៅក្នុងកម្មវិធី Work ប្រិយមិត្តដែលថោនរៀបចំប្រិយមិត្តទាំងអស់គ្នាកីឡាករម្នាក់ដែលចង់ជួបធឿនតារាខ្លាំងមែនទែនប្រិយមិត្តនោះគឺកីឡាករ Thiago បងប្អូនស្គាល់ហើយ Thiago នេះគឺមកកម្ពុជាយើងម្ដងហើយហើយមកកាលពីជំនាន់មុន COVID នោះក៏មកដែរគាត់ធ្លាប់ឈ្នះលំដាប់ជើងខ្លាំងកម្ពុជាយើងច្រើនដែរហើយចុងក្រោយរបស់គាត់នេះគឺឈ្នះកីឡាករឡាវចន្ទ្រាបងប្អូនស្គាល់ហើយហើយកាលហ្នឹងគឺវាយផ្ទុះមែនទែនប្រិយមិត្តគឺផ្ទុះមែនទែនឡាវចន្ទ្រាគឺបាត់យូរគឺមកវិញក៏ប៉ះនឹង Thiago តែម្ដងហើយនេះផងដែរគឺ Thiago ចង់ដណ្ដើមខ្សែក្បាត់ពីធឿនធេរ៉ាទៀតប្រិយមិត្តមហិច្ឆតារបស់គាត់គឺធំមែនទែនបងប្អូនអរគ្នាគឺគាត់ចង់ដណ្ដើមខ្សែក្បាត់ពីធឿនធេរ៉ាអូខេបងប្អូន Thiago នេះគឺចង់ជួបធឿនធេរ៉ាយូរហើយបងប្អូនយូរហើយតាំងពីវ័យឆ្នាំឡាវចន្ទ្រាមកគឺចង់វ័យជាមួយនឹងធឿនធេរ៉ាតែម្ដងប្រិយមិត្តប៉ុន្តែដោយសារតែអខានការប្រកួតយូរកាលមុនគឺកម្មវិធីគុណខ្មែរអសាចាប់ឲ្យគាត់ប៉ះនឹងធឿនធេរ៉ាប្រិមិត្តប៉ុន្តែគាត់អខានការប្រកួតព្រោះអីគាត់មានបញ្ហាសុខភាពហើយជំនួសមកវិញដោយតារា Thai Fight ដែរប៉ុន្តែចាញ់អធឿនធារាហើយបងប្អូន Thiago នេះគឺលំដាប់ណាលំដាប់ដែរប្រិមិត្តកាលពីប្រមាណឆ្នាំមុនតែបច្ចុប្បន្នគឺអត់ដឹងទេហើយគឺជាម្ចាស់ខ្សែក្បាត់ចានស្ថាប័នរបស់គាត់ដែរគឺច្រើនមែនតែន4 5ខ្សែក្បាត់ហើយក៏4 5ស្ថាប័នដែរប្រិមិត្តហើយកីឡាករ Thiago គឺធ្លាប់ប្រឡូកសង្វៀនធំធំនៅក្នុងប្រទេសថៃអស់ហ่ะប្រិមិត្តជាពិសេសសង្វៀន Thai Fight បងប្អូន Thai Fight គឺ Thiago នេះគឺប្រឡូកឆ្អែតហ่ะហើយធឿនធារាយើងគឺតាំងពីឆ្នះខ្សែក្បាត់ Thai Fight មកគឺ3ប្រកួតហ្នឹងនេះ3 4ប្រកួតហ่ะប្រិមិត្តអរគ្នាគឺវាយញឹកមែនតែនហើយក៏មានប្រិមិត្តយើងនិយាយច្រើនបារម្ភពីធឿនធារាអាចនឹងធ្លាក់សមត្ថភាពឬក៏យ៉ាងណាទេអូខេបងប្អូន Thiago និងធឿនធារាអាចនឹងមានឱកាសដណ្ដើមខ្សែក្បាត់ថ្មីមួយទៀតបងប្អូនថ្មីមួយទៀតដែលរៀបចំឡើងដោយអទូរទស្សន៍ថោននេះបើតាមការបញ្ជាក់ពីលោកពូ MC វុធាដែលជាអ្នកចាត់ចែងទូទៅផ្នែកកីឡានៅក្នុងស្ថានីយ៍ទូរទស្សន៍ថោនគាត់អាចនឹងឲ្យ Thiago និងធឿនតារាដណ្ដើមខ្សែក្បាត់ IPCC គុណខ្មែរ Championship ប្រិមិត្តគឺលំដាប់ខ្សែក្បាត់លំដាប់ពិភពលោកខ្សែក្បាត់ IPCC គុណខ្មែរ Champion នឹងដាក់ឲ្យអ្នកទាំងពីរដណ្ដើមបងប្អូនឆាប់ឆាប់ហ្នឹងហើយប្រិមិត្តអរគុណហើយបងប្អូនតើ Thiago អាចយកឈ្នះធឿនតារាអត់ Thiago ការប្រកួតចុងក្រោយរបស់គាត់នៅកម្ពុជាគឺឈ្នះហើយវាយឡើងចន្ទ្រាឡើងយ៉ាប់ដែរហ្នឹងប្រិមិត្តគឺយ៉ាប់របស់ Thiago ដែរហ្នឹងប្រិមិត្តអរគុណអូខេបងប្អូនបើសិនជាធឿនតារាប៉ះ Thiago ហើយធឿនតារាកុំទទួលការប្រកួតញឹកខ្ញុំគឺសង្ឃឹមធឿនតារាខ្ពស់ប្រិមិត្តឧទាហរណ៍ថាខែក្រោយធឿនតារាត្រូវប្រកួតប៉ះនឹង Thiago ដណ្ដើមខ្សែក្បាត់អញ្ចឹងមុនមួយខែគឺធឿនតារាមិនបាច់ទទួលការប្រកួតនៅក្នុងកម្មវិធីណាទេចាំដល់ខែក្រោយអាចដណ្ដើមខ្សែក្បាត់មួយ Thiago បានណាតែបើវាយញឹកដូចសប្តាហ៍ថ្ងៃនេះប្រិមិត្តគឺអត់សង្ឃឹមទេអត់សង្ឃឹមទេខ្ញុំនិយាយអញ្ចឹងហ្មងគឺអត់សង្ឃឹមតែម្ដងព្រោះអីគឺវាយញឹកពេកមួយទឹកវាយម្ដងមួយទឹកវាយម្ដងហើយឡើងតែដណ្ដើមខ្សែក្បាត់ហ្មងគឺអត់កើតតែម្ដងដោយការធឿនតារាប៉ះនឹងខ្សែយកប្រិមិត្តធឿនតារាអត់ទទួលការប្រកួតមុនប្រហែលជាមួយខែកន្លះមួយខែដល់ពេលទៅប៉ះសាយយកមានអីកន្លងយើងពេញដាក់ទៅបុកដបងសាយយកបែកបោះបង់ការប្រកួតចោលឃើញយើងឃើញបានខាងយើងឯងប្រិមិត្តអរគ្នាអូខេប្រិមិត្តកីឡាករទាំងពីរនឹងដាក់ឲ្យដំណើរខ្សែក្បាត់ IPCC គុណខ្មែរ
នៅក្នុងស្ថានីយ៍ទូរទស្សន៍ថោនប៉ុន្តែមិនដឹងថារៀបចំក្នុងខែណាទេឆាប់ឆាប់នឹងហើយប្រិយមិត្តអរគ្នាហើយចូលអ្នកទាំងពីរនេះតើបងប្អូនពេញចិត្តម្នាក់ណាជឿនតារាឬក៏ធីអាហ្គោប្រិយមិត្តសម្រាប់ខ្ញុំអេដមីនវិញគឺយកកម្ពុជាយើងហើយប្រិយមិត្តកម្ពុជាយើងហើយអូខេបងប្អូនសម្រាប់ជាអត្ថបទនេះផងដែរគឺសូមបញ្ចប់តែប៉ុណ្្នឹងចុះ